បាទលោកគ្រូសូមមើលឆ្នាំថោះមួយមកណាបាទអ្នកដែលកើតឆ្នាំថោះនិយាយពីរាសីគឺប្រហែលឆ្នាំមកនេះថោះអត់សូវល្អទេបាទថោះនិយាយរួម3ឆ្នាំចុងក្រោយគឺថោះមិនសូវជាល្អទេបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលគឺថោះកំពូលកើតទុក្ខកំពូលវេទនា3ឆ្នាំហ្នឹងណាបងប្អូនណាឆ្នាំ2023 2024 2025អញ្ចឹង2023 24 25ហ្នឹងឆ្នាំថោះកើតទុក្ខចូលមកដល់2025នេះវាចុងកតុយវាចិត្តផុតណាបងប្អូនវាចិត្តផុតប៉ុន្តែវាក៏មិនទាន់ផុតដែរវានៅមានឧបសគ្គវានៅមានបញ្ហាកើតឡើងអានឹងនិយាយពីរាសីហើយបើនិយាយពីអ្នកដែលកើតឆ្នាំថោះមួយជីវិតបាទមួយជីវិតអ្នកកើតឆ្នាំថោះឆ្លាតពូកែប៉ុន្តែល្ងងបាទឆ្លាតពូកែប៉ុន្តែល្ងងនឹងយ៉ាងម៉េចឆ្លាតនឹងស្អីក៏ចេះធ្វើស្អីក៏ធ្វើបានដែរល្ងងចិត្តទុនបាទជួយគេគិតគូរពីគេយកអាសាដល់គេហើយដល់ពេលដែលខ្លួនឯងមានទុក្ខអត់មានអ្នកណាជួយទេហើយជួយគេហើយពេលជួយគេល្អគេអត់ដឹងគុណទេប៉ុន្តែដល់ពេលដែលជួយគេទៅរួចហើយគឺអត់បានការតបស្នងហើយថែមទាំងបានការស្ដីបន្ទោសទៀតធ្វើគុណអត់បានទោសហើយអ្នកដែលកើតឆ្នាំថោះទាំងអស់បាទគឺអោបកសោបស្រឡាញ់បងប្អូនជួយយកអាសាបងប្អូនគ្រប់គ្រប់គ្នាណាបាទស្រឡាញ់គេហើយជួយយកអាសាគេហើយចុងក្រោយគឺយើងអត់ទទួលបាននៅការកោតសរសើរទេអញ្ចឹងមកជីវិតណាអ្នកកើតឆ្នាំថោះគឺធ្វើគុណបានទោសហើយអោបកសោបជួយខ្លាំងបំផុតគឺជួយបងប្អូននឹងបាទអញ្ចឹងអ្នកកើតឆ្នាំថោះនឹងគឺថាល្មមមិនពេលខ្លះបើសិនជាអាចយើងត្រូវគិតពីខ្លួនឯងឲ្យបានច្រើនព្រោះរាល់ថ្ងៃឆ្នាំថោះគិតពីបងប្អូនខ្លាំងជាងគិតអ្នកគិតជាងខ្លួនឯងអញ្ចឹងបងប្អូនខ្លះអត់យល់ចិត្តយើងទេយើងដែលកើតឆ្នាំថោះនឹងអញ្ចឹងមកខ្ញុំថាមកជីវិតអ្នកកើតឆ្នាំថោះឆ្លាតអត់មាននរណាបោកបានទេប៉ុន្តែបងប្អូនបោកបានរហូតបាទបោកបានរហូតបងប្អូននឹងជួយយើងរហូតយើងជួយរហូតយើងធ្វើអីក៏មិនត្រូវចិត្តគេដែរអញ្ចឹងអ្នកកើតឆ្នាំថោះហ្នឹងគឺតឹងតែងប៉ុន្តែសួរថាពេលណាបានផុតពេលណាបានផុតតើតែផុតឆ្នាំដែលឆុងអញ្ចឹងឆ្នាំ2025នេះគឺចុងឆ្នាំហើយចុងឆ្នាំហើយមែនទេស្អាងក្មេងក្មេងស្អាងបាទចុងឆ្នាំហើយអញ្ចឹងរៀងពិបាកបន្តិចឥឡូវនេះអ្នកកើតឆ្នាំថោះជួបនៅរឿង3យ៉ាងបាទជួបនៅរឿង3យ៉ាងគឺទី1ចំណូលចូលតិចចំណាយច្រើនបាទចំណូលចូលតិចចំណាយច្រើនហ្នឹងបានន័យថាយើងរកបាន1000យើងចាយអស់2000យើងរកបាន2000យើងចាយអស់3បាទចូលមកតិចចេញទៅវិញច្រើនអង់គ្លេសគេថា income វា low outcome វាច្រើនបាទចូលមកវាតិចចេញទៅវិញច្រើនណាឆ្នាំថោះណាបាទហើយបើនិយាយពីរឿងទី1រឿងវិបត្តិសេដ្ឋកិច្ចចំណូលចូលតិចចំណាយច្រើនចំណែករឿងទី2អ្នកកើតឆ្នាំថោះហ្នឹងគឺខ្វះអ្នកយល់ចិត្តបាទខ្វះអ្នកយល់ចិត្តតែអាចំណូលចូលតិចហើយចំណាយច្រើនហើយអាមានឧបសគ្គអាមានបញ្ហារឿងវិបត្តិសេដ្ឋកិច្ចវិបត្តិគ្រួសារហើយវាឆ្លៀតថែមទាំងអាអ្នកនៅជុំវិញខ្លួនហ្នឹងបូករួមទាំងប្រពន្ធបូករួមទាំងបងប្អូនបូករួមទាំងឪពុកម្ដាយអត់មានការយល់ចិត្តទេបាទហើយយើងចិត្តឈួតហើយហត់នឿយការងារហើយមានវិបត្តិហើយមានសម្ពាធហើយវាថែមទាំងអ្នកដែលនៅគៀកខ្លួនហ្នឹងមិនលើកទឹកចិត្តមិនផ្ដល់នៅការប្រឹក្សាយោបល់ដែលល្អល្អឲ្យយើងអត់ទេថែមទាំងបំបាក់យើងថែមទាំងរករឿងយើងថែមទាំងចំណែនយើងថែមទាំងធ្វើបាបយើងទៀតយើងទៅប្រយុទ្ធជាមួយនឹងសមរភូមិខាងក្រៅចិត្តឈួតហើយទាំងលុយកាក់ទាំងការងារទាំងរឿងរ៉ាវគ្រប់យ៉ាងដែលយើងត្រូវប្រកួតប្រជែងយើងមកដល់ផ្ទះអាអ្នកដែលនៅគៀកខ្លួននឹងចាប់ផ្ដើមមករករឿងយើងទៀតអត់ដឹងអំពីសុខទុក្ខអត់ដឹងអំពីអ្វីដែលយើងកំពុងតែជួបអញ្ចឹងគឺតឹងតែងមែនតើណាបើថាវាតឹងតែងតែនៅក្រៅទៅវាមិនអីទេបើដល់ផ្ទះមានអ្នកលើកទឹកចិត្តទៅអត់មានទៀតណាអត់មានទេអ្នកលើកទឹកចិត្តអ្នកដែលនៅជុំវិញខ្លួននឹងមានតែបំបាក់ទឹកចិត្តយើងមានតែបំផ្លាញទឹកចិត្តយើងអញ្ចឹងគឺវាមិនមានផលល្អដល់យើងនោះទេឃើញទេរឿងទី2អញ្ចឹងហើយចំណែករឿងទី3ណាអាការងារមិនល្អមុខរបររកស៊ីមិនរលូនហើយអាអ្នកនៅជុំវិញខ្លួនមិនបានលើកទឹកចិត្តមិនបានស្រឡាញ់មិនបានគ្រប់គ្រងហើយអាខ្លួនឯងនឹងវាអត់បាទថាខ្លួនឯងនឹងគឺធ្វើបាបខ្លួនឯងទៅទៀតអាខ្លួនឯងនឹងរឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់រឿងមិនគួរកើតទុក្ខក៏កើតទុក្ខខ្លួនយើងហ្នឹងបាទខ្លួនយើងហ្នឹងណារឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់អូយរឿងចូលមកគ្រប់ទឹកគ្រប់ទីហើយចឹងសួរថាតើពេលណាបានឈប់គិតវានៅតែគិតរឿងនេះអត់សមឲ្យគិតទេប៉ុន្តែវាចេះតែមកគិតវាចេះតែមកដាក់សម្ពាធខ្លួនឯងវាចេះតែមកភ័យមកព្រួយពេលខ្លះនិយាយប្រាប់ខ្លួនឯងតម្ងថាចាំមើលមើលឯងចប់រឿងហ្នឹងឯងមានរឿងអីគិតទៀតចប់រឿងហ្នឹងមានរឿងផ្សេងមកគិតទៀតយល់ថាអីឲ្យជីវិតឲ្យជីវិតហេតុអីបានវា ដូចឆ្នោះណោះអញ្ចឹងអ្នកកើតឆ្នាំថោះគេមើលមកខាងក្រៅគេថាអូយថោះឲ្យថោះថោះអីរឹងមាំណាថោះអីប៉កែណាបាទប៉ុន្តែតាមពិតទៅថោះនឹងគ្មានរឹងមាំគ្មានប៉កែទេចិត្តឈួតហើយហើយអត់មានចង់បានអីទេរាល់ថ្ងៃហ្នឹងពេលខ្លះដេកអន់ចិត្តដេកយំម្នាក់ឯងណាដេកយំម្នាក់ឯងដេកអន់ចិត្តហ្នឹងដើម្បីអីព្រោះថាហេតុអីបានអ្នកនៅជុំវិញខ្លួនគេមើលអត់ឃើញហេតុអីបានអ្នកនៅជុំវិញខ្លួនហ្នឹងគេមិនដឹងអំពីការដែលយើងកំពុងតែជួបហ្នឹងណាប៉ុន្តែបើគេកើតទុក្ខយើងដូចនឹកឃើញគេយើងជួយគេប៉ុន្តែដល់ពេលយើងកើតទុក្ខដូចអត់មានអ្នកណាមកគិតថាអូគាត់នឹងវាពិបាកបងអញវាពិបាកប្អូនអញវាព្រួយវាភ័យអីអត់មានទេអញ្ចឹងគឺថាអូជីវិតដូចជីវិតបាទអញ្ចឹងតើថ្ងៃណាមកបានគេមើលឃើញហើយកុំសង្ឃឹមតែគេមើលឃើញនោះអ្នកកើតឆ្នាំថោះនោះបាទមកជីវិតមានអ្នកណាមើលឃើញទេយើងធ្វើល្អកុំថាឡើយគ្មានណាមើលឃើញទេបាទសូម្បីម៉ែបកើតមើលមិនឃើញផងកុំថាឡើយអ្នកដទៃអញ្ចឹងអ្នកកើតឆ្នាំថោះរាល់ថ្ងៃនេះរឹងរឹងមាំណារឹងមាំតែក្រៅទេប៉ុន្តែខាងក្នុងហ្នឹងជ្រាយដូចដើមឈើអញ្ចឹងណាលលួយគល់អស់បាទលលួយគល់អស់ដើមឈើមួយដើមយើងមើលទៅអូយឃើញបែកមែកល្អប៉ុន្តែបើតាមពិតទៅនៅក្នុងហ្នឹងយើងអត់ដឹងរលួយអស់នៅថ្ងៃដួលទេអញ្ចឹងជំរឿថ្ងៃណាមួយដួលបានគេដឹងដួលហ្នឹងសំដៅទៅលើសេចក្តីស្លាប់ណាណោះមិនដឹងគ្នាពិបាកយ៉ាងណាមិនដឹងគ្នាវេទនាយ៉ាងណាទេឥឡូវហ្នឹងគឺអឺឃើញងាប់អញ្ចឹងបានអាណិតហ្នឹងអាលួយគល់អស់បាទខាងក្រៅល្អគ្រឿងក្នុងអាស៊ីតស៊ីអស់អាហ្នឹងគឺជាឆ្នាំថោះដែលកំពុងតែជួបហើយមនុស្សកើតឆ្នាំថោះបងប្អូនណាគ្មានសិទ្ធឈឺគ្មានសិទ្ធស្លាប់ហើយក៏គ្មានសិទ្ធឈួតណាហេតុអីបានអញ្ចឹងព្រោះវានៅមានការអោបកសោបច្រើនបាទអោបកសោបប្តីអោបកសោបប្រពន្ធអោបកសោបកូនអូយបងប្អូនថាមកជីវិតអើយជីវិតតើថ្ងៃណាបានថោះនឹងវាបានស្បោយចម្លើយអត់ថាគ្មានមិនដឹងស្បោយនៅទីណាទេបាទអញ្ចឹងអ្នកដែលកើតឆ្នាំថោះណាឥឡូវហ្នឹងបរិស័យយើងធ្លាក់បរិស័យយើងធ្លាក់ហើយតែយើងត្រូវធ្វើម៉េចបាទយើងត្រូវធ្វើម៉េចយើងត្រូវកែខៃយ៉ាងម៉េចបានរាសីយើងឡើងហើយមិនមែនតែឆ្នាំថោះទេណាបងប្អូនណាបាទដែលត្រូវឲ្យរាសីឡើងនឹងឆ្នាំផ្សេងក៏ដោយបើសិនបើលោកអ្នកកំពុងតែជួបនៅវិបត្តិបើសិនជាលោកអ្នកកំពុងតែជួបនៅបញ្ហាផ្សេងផ្សេងណាបាទលោកគ្រូណែនាំណាយើងមានវត្ថុមង្គលដើម្បីជួយជំរុញនៅរាសីរបស់លោកអ្នកឲ្យល្អឲ្យឡើងខ្ពស់ឲ្យរីកចម្រើនជួយឲ្យការងារយើងដែលរាំងស្ទះឲ្យក្លាយទៅជាឲ្យមានដំណោះស្រាយជួយកិច្ចការងារដែលមិនល្អឲ្យប្រែជាល្អវិញណាបងប្អូនណាជួយអាពិបាកចិត្តដេកមិនលក់គិតដដែលដដែលហ្នឹងឲ្យវាល្អត្រឡប់មកវិញអញ្ចឹងខ្ញុំសូមណែនាំជូនបងប្អូនបន្តិចណាបាទយើងមានខ្សែដៃស្រូបលុយយើងមានខ្សែដៃដោះបំណុលយើងមានខ្សែដៃលើករាសីដើម្បីជំរាបជូនលោកអ្នកបាទនេះបងប្អូនណាបាទនេះគឺជាប្រភេទខ្សែដៃឈុត VIP បាទខ្សែដៃនេះគឺជាប្រភេទខ្សែដៃឈុត VIP សម្រាប់បងប្អូនកូនក្មួយដែលមានបំណងចង់ឲ្យរាសីឡើងចង់ឲ្យកាក់កបនៅមុខចំនួនជួញដូរអីលោកអ្នកអាចជាវនៅប្រភេទខ្សែដៃ VIP នេះយកទៅពាក់ណាបាទនេះគេហៅថាខ្សែដៃយុគ9បាទនេះគេហៅថាខ្សែដៃ5ធាតុកាត់ឆុងលើករាសីហើយខ្សែដៃនេះគឺជាខ្សែដៃត្បូងធម្មជាតិពិត100%បាទដែលយើងយកទៅពាក់ទៅជួយដំឡើងរាសីរបស់យើងជួយកាត់ឆុងលើករាសីជួយការពារអំពើអាបធ្មប់អំពើបំពន់ផ្លូវក្នុងភ្លើងអង្កឹតអញ្ចឹងបងប្អូនអាចជាវនៅខ្សែដៃនេះយកទៅពាក់បានបាទព្រោះវាត្បូងធម្មជាតិណាខ្នាត VIP នេះបាទពាក់ទៅអត់ហើពណ៌ទេបាទអត់ហើទេព្រោះត្បូងធម្មជាតិតែពណ៌យ៉ាងម៉េចគឺយ៉ាងនោះឯងបងប្អូនណាបាទក្រោយទៅពីយើងយកទៅពាក់ទៅយើងជួយឲ្យរាសីឡើងជួយឲ្យយើងកាក់កបជួយឲ្យយើងរីកចម្រើនជួយឲ្យមុខរបរចំនួនជួញដូររបស់យើងបានល្អប្រសើរអញ្ចឹងលោកអ្នកណាដែលមានបញ្ហារាំងស្ទះដែលមានបញ្ហាវិបត្តិបំណុលគិតអីអត់ចេញធ្វើអីអត់បានហើយមិនកាក់កបអីបងប្អូនអាចជាវនៅខ្សែដៃឈុតនេះគេហៅខ្សែដៃឈុត VIP ខ្សែដៃដោះបំណុលហើយនឹងខ្សែដៃស្រូបលុយនេះយកទៅពាក់ក្រោយពីពាក់ហើយរាសីយើងឡើងក្រោយពីរាសីយើងឡើងយើងរកស៊ីបានក្រោយពីរកស៊ីបានយើងមានលុយសងគេណាបាទអញ្ចឹងយើងអាចពាក់បានបងប្អូនណាបាទគឺប្រកែស័ក្តិសិទ្ធិណាស់ប្រភេទខ្សែដៃនេះបាទហើយខ្សែដៃយុគ9នេះពាក់ដើម្បីទប់លំនឹងរបស់យើងណាឲ្យយើងនៅតែឈរជាប់នៅក្នុងយុគ9រយៈពេល20ឆ្នាំហ្នឹងហើយចំណែកឯខ្សែដៃហុងស៊ុយ5ធាតុនេះគឺជាប្រភេទត្បូងធម្មជាតិដែលយើងយកទៅពាក់ដើម្បីជួយជំរុញជោគលាភដើម្បីជួយជំរុញនៅអ្វីដែលជារឿងមិនល្អបាទឲ្យល្អណាហើយការពារកុំឲ្យមានពើបំពន់ខ្មោចព្រាយបិសាចអីអញ្ចឹងលោកអ្នកណាចង់បាននៅខ្សែដៃនេះពាក់លោកអ្នកអាចទំនាក់ទំនង chat ចូល page ឬមួយក៏លោកអ្នកអាចទាក់តំណងតាមលេខទូរស័ព្ទណាលេខទូរស័ព្ទលោកអ្នក add ជា Telegram វិញណាបាទព្រោះស្មាននេះទេអត់ចូលទេបាទតោះតែព្រលឹមឡើងបានទេចូលបាទអញ្ចឹងលោកអ្នកទេពីម៉ោង9ទៅចូលហើយបាទ07គុត29 29 38បាទ07គុត29 29 38។ 099 40គុត8637ណាបងប្អូនអាចតំណតំណងតាមលេខនឹងបានណាបាទយកខ្សែដៃយកទៅពាក់ជាវពាក់តម្លើងរាសីហើយមានហុងស៊ុយល្អណាបាទត្បូងធម្មជាតិណាខ្សែដៃនឹងមិនមែនដូចខ្សែដៃគេមួយចំនួនតម្លៃថោកគេអួតត្បូងធម្មជាតិស្រាប់យកទៅពាក់ទៅបាន3ថ្ងៃហើពណ៌អស់អាហ្នឹងចយបាទគេលាបពណ៌ណាអាហ្នឹងមិនមែនធម្មជាតិទេបាទប៉ុន្តែអានេះគឺជាត្បូងធម្មជាតិណាបងប្អូនណាបាទអញ្ចឹងលោកអ្នកអាចជាវបាននៅប្រភេទខ្សែដៃនេះយកទៅពាក់ឲ្យកាក់កបឲ្យលើករាសីបងប្អូនឲ្យខ្ពស់បាទអញ្ចឹងសូមឲ្យបងប្អូនណាដែលមិនទាន់មានទេអាចជាវពាក់ផងជាក់ពាក់បានណាបាទខ្សែដៃនេះយើងអត់មានច្រើនទេចឹងខ្ញុំមិនលើកយូរទេខ្លាចលើកយកទៅវាបងប្អូនត្រូវការច្រើនទៅអត់មានជូនអញ្ចឹងបងប្អូនប្រញាប់ប្រញាប់ជាវណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំថោះខ្ញុំបានជំរាបជូនរួចហើយបាទហើយអឺអ្វីដែលកើតឆ្នាំថោះកំពុងតែជួបហ្នឹងយើងក៏ដឹងទាំងអស់គ្នាហើយណាបងប្អូនណាបាទអញ្ចឹងបងប្អូនដែលកើតឆ្នាំថោះគេថាគៀកណាបាទគៀកពេលគៀកវេលាហើយបាទគៀកពេលគៀកវេលាហ្នឹងគៀកយ៉ាងម៉េចគៀកចិត្តដល់គូអញ្ចឹងឆ្នាំថោះចិត្តដល់គូឯណាបងប្អូនណាបាទអញ្ចឹងស្រីពៅ MSR គាត់ចង់បានឆ្មាហៅលុយឆ្មាហៅលុយមានណាបាទយើងអាចជាវបានសម្រាប់លក់ដូររកស៊ីបាទអញ្ចឹងអរគុណណាសំណប់ចិត្តទាំងអស់គ្នាអញ្ចឹងឆ្នាំថោះខ្ញុំសូមទូទាយជូនប៉ុណ្្នឹងចោះណោះបងប្អូនណាបាទអញ្ចឹងបងប្អូនមានចម្ងល់អីទៀតបងប្អូនកុំភ្លេច comment លេខសំណាងគឺលេខ471ណាបាទហើយពណ៌សំណាងគឺពណ៌សយើងពាក់ពណ៌សនៅថ្ងៃស្អែកយើងកាក់កបយើងរីកចម្រើនទាំងអស់គ្នាណាបងប្អូនណាបាទសូមជូនពរឲ្យហេងឲ្យកាក់កប។